ធ្វើម៉េចដើម្បីឲ្យឆក់ទៅស្អាតដើម្បីឲ្យមើលទៅឃើញ clean ណាបងបងនិយាយទៅដូចខ្ញុំបញ្ជាក់តាតាសិនបើសិនជាភ្ញៀវគាត់អត់ចង់បានទំនាប់ខ្មៅទេគាត់ចង់បានពណ៌ដូចឆក់ពណ៌ក្រហមគឺពណ៌ក្រហមហ្មងចាបងបងមកចាំបាច់ទំនាប់ខ្មៅអីគាត់ទេនិយាយទៅអអាហ្នឹងគឺខ្ញុំប្រាប់បងបងតដាតដារហូតអញ្ចឹងហ្មងតែបើសិនជាភ្ញៀវក៏អត់ចង់បានអឺក្រហមសុទ្ធគាត់ចង់បានទំនាប់ពណ៌ខ្មៅពណ៌សពណ៌សាច់ចាបងបងគឺលៃឲ្យគាត់ទៅតាមនឹងទៅដើម្បីឲ្យវាចេញមកពណ៌ទៅតាមដែលភ្ញៀវគាត់ស្រឡាញ់ដែរនិយាយទៅក្នុងនាមយើងជាជាង គឺយើងត្រូវតែចេះឆ្នៃបងបងដឹងស្រាប់ហើយថាកញ្ចក់នេះបើសិនជាយើងអត់ឆ្នៃយើងចាំទិញអវ៉ាន់គ្រប់មុខមកមែនចាចង់10000មុខក៏ទិញមកអត់ក្រាន់ដែរព្រោះគ្រឿងកញ្ចក់វាពិតជាចេញថ្មីមករហូតអញ្ចឹងទៀមទីឲ្យយើងជាជាងហ្នឹងគឺឆ្នៃមែនតែនហ្មងបងបងបើអត់ឆ្នៃទេគឺអត់ស្អាតចង់ថាចេះគឺយើងទិញគ្រឿងកញ្ចក់ហ្នឹងគឺអត់តមិនហ្មងយើងតាមអត់ទាន់ trend គេទេចានិយាយដូចខ្ញុំនិយាយបច្ចេកតាតាអញ្ចឹងហើយចំពោះការឆក់វិញបើបងបងចង់ឲ្យវានៅដក់ជាមួយពលឺស្អាតណាបងបងឆក់ហើយអាំងបើសិនជាយើងឆក់ហើយយើងអត់អាំងចាគឺវាអត់ជាប់ពលឺពណ៌ឆក់ស្អាតហើយបងបងឃើញដៃជាងដូចរៀងកក្រិចតិចហើយដោយសារជាងមានបញ្ហារបួសមេដៃចាហើយឥឡូវគឺយើងឆក់ឲ្យភ្ញៀវហើយគឺស្អាតខ្លាំងហ្មង។